ផលិតកម្ម LD Feature តែងតែនាំជូនលោកអ្នកនៅទស្សនីយភាពរស់រវើកMy recital, I think it's very vital to rock around. That's right, on top. It's tricky, it's so tight. Here we go. It's tricky to rock around. That's right, on time. It's tricky. It's tricky, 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 tricky. It's tricky to rock around. That's right, on time. It's tricky. Tricky, tricky, tricky. I met this little girlie. Her hair was kinda curly. Went to her house and bust her out. I had to leave real early.All they just say is please me or spend some time and rock a rhyme. I said it's not that easy. It's tricky to rock around, that's right, on time is tricky. How is it, Dave? It's tricky, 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 tricky. It's tricky to rock around, rock around, that's right, on time is tricky. Tricky, tricky, tricky. In New York, the people talk and try to make us rhyme. They really hawk, but we just walk because we have no time.ពីព្យាយាមមកជាមិនបានមិនបាច់ទេយ៉ាងណាក៏ដោយខ្ញុំខំរកការងារធ្វើបានប្រាក់ខែច្រើនខ្ញុំខំចំឯងឲ្យរស់ឯងមិនបាក់ឯងម៉ែហ៊ឹមខ្ញុំកូនគេមានប៉ាមានម៉ាក់សម្បីឲ្យមន់ក្រុមតែឲ្យមានឪមានម៉ែម៉ែហើយចុះខ្ញុំខ្ញុំតាំងកើតមកមិនដាច់ឃើញមុខឪមិនដឹងមុខឪខ្ញុំដូចម៉េចមុខឪខ្ញុំអត់ម៉ែស្អីឪឯងហ៎បាទចង់ឃើញចាំអញទៅយកឲ្យមើលមើលហ្នឹងឆ្នាំហ្នឹងអើសារ៉ាងចាក់ឆ្នាំហ្នឹងឲ្យឪឯងនោះម៉ែមិនយកប្តីទេពេលម៉ែចង់បានកូនឯងម៉ែទៅពេទ្យឲ្យគេចាក់មេជីវិតឲ្យម៉ែទៅកើតបានឯង
ួយមកហ្នឹងសារាងចាក់ថ្នាំហ្នឹងហើយឪឯងថ្ងៃក្រោយឈប់សួរអញទៀតណាបើចង់ឃើញមុខឪឯងមើលវាទៅដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុនសាលពលមានយើងខ្ញុំត្រូវការរើសបុគ្គលិកផ្នែកកាមេរ៉ាមែនថតពលមានតនកាចំនួនមានរូបជាមិនតាន់លក្ខណៈសម្បត្តិត្រូវមានអាយុចាប់ពី20ឆ្នាំដល់35ឆ្នាំមានបទពិសោធន៍ធ្វើការកាមេរ៉ាមែនយ៉ាងតិច2ឆ្នាំអើខ្ញុំមកខំរកការងារធ្វើឲ្យបានសម្រេចឲ្យឯងខំណងទៀតអើលើឯងតាមរំទូទៅឲ្យខ្លួនលោដល់ដល់ទេមទៀតតិចហល់អើមកដូចខ្ញុំឡាញ់ណាមកអឺខ្ញុំមកដាក់ពាក្យសុំធ្វើការបងខាងកាមេរ៉ាមែនថតព័ត៌មានតាមកម្មបន្ទប់សុភាខាងណោះបាទភ្លេចឯកសារមួយយ៉ាងមកចូលទៅក្នុងជួយយើងតិចអ่ะហើយមកដាក់មកទៀតទៅចូលមកទៅអីខ្ញុំមកដាក់ពាក្យធ្វើការឲ្យឃើញបងឲ្យខ្ញុំចូលមកចូលតាមបងណាចូលធ្វើការខាងអីកាមេរ៉ាមែនគួយសិនមកខ្ញុំសួរសិនរងឯងធ្លាប់មានបទប្រសាទការងារខាងហ្នឹងឯងអត់ផងអត់ចុះពីមុនមកធ្លាប់ធ្វើការអីខ្លះអត់ផងអុយរងឯងមានបងប្អូនម៉ានែអត់ផងតាមម្នាក់ឯងខុយមកមួយគួរអណិតណោះបាទគួរអណិតហ្នឹងអុយចុះឪពុកម្ដាយរស់ស៊ីអីម្ដាយខ្ញុំគាត់ផ្នែកទីផ្សារគាត់ខាងលោកបលែនឹងដឹកបលែទៅលោកហើយឪពុកខ្ញុំគាត់អនិច្ចជនគាត់មកខ្ញុំដែរតាមឯណាគាត់អាយុសារ៉ាងមកទៅនឹងតារាងហ្នឹងឯងឪពុករបស់ខ្ញុំព្រោះអីមកខ្ញុំប្រាប់ថាគាត់អត់មានប្តីផងពេលគាត់ចង់បានកូនគាត់ទៅចាក់មេជីវិតអីក៏បានខ្ញុំមកហ្នឹងគាត់ហ្នឹងឯងឪពុករបស់ខ្ញុំឯជាមនុស្សមកត្រង់ក្រាន់បើណោះបាទមកត្រង់ក្រាន់បើបងមកមកកាគេបានធ្វើអីមកអើយអីណាបងមករកកាគេបានធ្វើអីខ្ញុំរកកាគេបានធ្វើអីមកណែណែ
ណែអាកូនប្រាប់វាទៅថាអាកូនឯងធ្វើការអីវិញកាមេរ៉ាមែនអើកូនអាចធ្វើការកាមេរ៉ាមែនវិញហ៎កាមេរ៉ាមែនស្អីគេនាងល្ងងប៉ណ្ណឹងក៏ភ្លើដែរកាមេរ៉ាមែនកូនកាមេរ៉ាមែនស្អីគេអាយកព័ត៌មានទៅឲ្យកាអូកាមេរ៉ាមែនគេថតព័ត៌មានទាន់ហេតុការណ៍វើយនាងល្ងងយ៉ានាងក៏ថតដូចជ្រូកមើលផ្ទះក្រួយលហាមកពីនាងឯងស៊ីច្រើននៅជ្រូកហ្នឹងមិនវាក្រួយលហាអញ្ចឹងមីកូឡាប់ដល់លើអាចឆ្កែមីអ្នកមានស្វិតកំរិះបេះមិនចេញយ៉ាអញប្រាប់ហើយថាដីហ្នឹងឲ្យលក់ឲ្យអញអញអាចធ្វើផ្ទះឲ្យជាប់គ្នានាងឯងឲ្យស្គាល់លុយឲ្យស្គាល់ហាមបឺហ្គឺផ្សារគេផងទៅណែមីអ្នកមានអើយមីអ្នកមានចេះងល់តែយើងនេះមានហុងស៊ុយណាស់វើយມັນត្រូវការឲ្យអាណាទិញទាំងអស់ហុងស៊ុយហុងស៊ុយស្អីស៊ីតែប្រហុកចំហុយរាល់ថ្ងៃគុំមានថ្ងៃណាងាប់ចោលដីហ្នឹងទេអូអត់ធាត់មែនតែបងងាយឈឺទេវើយមិនដូចមានអ្នកស្វាត់ខ្លះទេវើយឈឺផឹកងាយនោះទៅកូនម៉ែថាឲ្យមិនជិះជ្រូកហ្នឹងចេញពីឲ្យឆ្កែយើងអញមិនទៅលក់មាត់រហូតនាងឯងសុខជេរនាងហ្នឹងឲ្យណាណៃម្ដងមើលស្អីវាស្អាតសិនចាំចូលធ្វើការដល់ឡប់បានអស់បានពេកយ៉ាងហើយគេចូលធ្វើការជូននៅបងតែសួរចូលដល់ម៉ោង7បងចូលធ្វើការមានណាប្អូនមិនងំងប
តេញអញស៊ីអាពេលព្រឹកទៅតោតេញអាពេលព្រឹកឲ្យអញស៊ីស្អីក៏បានដែរអលៀនយកមុខអញទៅតុកមកបាញ់យកបាញ់យកក្បាញ់ខឹងបើយកមុខអញធ្វើតុកហ៎អីទៅពីប្រកឯស្វាយបាទតែខ្ញុំហូបតែហ្នឹងបងអូតែអីហូបតែស្វាយចឹងហ្មងប្រកឡើងបាទដើមស្វាយនៅចិត្តទៀតហើយចប់បាយផ្លូវមន់បាយសាច់ជ្រូកាទៀវមីឆាកាហ្វេដោះគូកាហ្វេមិនទិញមកឲ្យទិញស្វាយមកស៊ីប្រកឡើងស្គីកើខ្ញុំអត់មានលុយផងបងខ្ញុំមានតែ1000ទិញបាយទៀវមិនកើអឺអាយប្រាក់សិតអើខ្វាស្រីអីមានលុយ1000ណា1000ចាញ់តែអស់ហ្នឹងបងណែលុយទៅទិញបាយផ្លូវមន់ទៅទៅមន់ហ្នឹងហើយយកផ្លូវឆ្វេងផ្លូវស្ដាំហ្មងចុះផ្លូវមន់ហើយមានផ្លូវកដាលអីហ្នឹងហាផ្លូវកដាលមានផ្លូវកង់ផ្លូវកង់ផ្លូវកដាលផ្លូវអីទិញអាផ្លូវមន់មកទិញបានមកអាញ៉ាទេមកលេងតែឃើញណាមកបាយណាញ៉ាណោះណាដល់គេមិនអីណាហើយលេងបាយទៅទៅអើអីលួយអីខ្វៃហ្នឹងខ្វៃខ្វៃលេងបាយទៅទៅមកយ៉ាងគេមកលេងតែក៏យ៉ាងតែក៏ហេកូកាមួយផងដល់ហើយមកទៅទៅទៅមិនទៅចឹងហ៎អត់វិញឆ្ងាយរងយូរនោះញ៉ាំទឹកបាយតែនេះបីបីណែសឹងសឹងសឹងលឺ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 ទៅអស់ហើយចាំតែអត់មើលមើលអីទៀតបងបងចាំទិញខ្ញុំឲ្យខ្ញុំទិញអើងចាំអស់តែចាំទៅអស់ហើយទៅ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 ខ្ញុំភ្លេចបាត់ហើយញ៉ាំបាយបាយផ្លូវមន់ខ្វៃទៅបាយយកបាយទៅជួយទៅកងទៀខបានណាវិញបងម៉េចឡើងលើអូនអីមកមកឡើងកដៅយន់អូនយកចេះឡើងផងអើយមកទៅកត់ណានេះទៅវាឡើងហើយអូនទៅអត់ឡើងទេអូននេះទៅកត់ណានេះមើលគេហោះបាទបាក់ឡាយមកហើយបាយទៀតបានអីច្រើនហើយខ្ញុំជួយកាន់
ខ្ញុំអត់អីទេថ្ងៃនេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យបានស្គាល់គឺបុគ្គលិកម្នាក់ថ្មីសាឡាងផ្នែកខាងកាមេរ៉ាម៉ាន់យកព័ត៌មានតាន់ហេតុការណ៍របស់យើងគឺលោកគ្រឿនលោកគ្រឿនងើបណែនាំឲ្យបងប្អូនស្គាល់មុននឹងខ្ញុំសូមណែនាំខ្លួនខ្ញុំឲ្យអ្នកទាំងអស់គ្នាស្គាល់ខ្ញុំសូមបាយបងម៉ាក់គាត់ជួយបាយទីមត់ហ្នឹងមកខ្ញុំបាទឈ្មោះនេះគ្រឿនម៉ែខ្ញុំហៅឲ្យគ្រឿនម៉ែម៉ាក់ម៉ែខ្ញុំហៅម៉ែម៉ាក់គាត់ជាម្ដាយរបស់ខ្ញុំគាត់ជាអ្នករស់ស៊ីចិញ្ចឹមបីបាច់ខ្ញុំតាំងពីតូចរហូតដល់ខ្ញុំបានប៉ុណ្ណឹងឪពុករបស់ខ្ញុំគឺជាសារាងចាក់ឆ្នាំខ្ញុំបានណែនាំឲ្យលោកជាបានស្គាល់ហើយលោកទេក៏បានគួរស្គាល់ដែរហើយនេះគឺជាតាងារលើកដំបូងដែលខ្ញុំបានធ្វើតែកន្លងមកខ្ញុំមិនដែលមានការងារធ្វើសោះដូច្នេះខ្ញុំនឹងខំធ្វើការដើម្បីរកលុយចិញ្ចឹមម្ដាយខ្ញុំម្ដងវិញខ្ញុំបដិញ្ញាថានឹងធ្វើការនេះឲ្យបានល្អមិនឲ្យលោកប្រធាននិងអ្នកទាំងអស់គ្នាអស់សង្ឃឹមឡើយអញ្ចឹងបានហើយខ្ញុំសូមអរគុណសិតឯងជួយបង្ហាត់បង្រៀនគ្រឿនផ្នែកបច្ចេកទេសខាងកាមេរ៉ាម៉ាន់ថតយកសម្លេងឲ្យបានល្អរយៈពេលកន្លះខែនេះគឺខ្ញុំត្រូវទៅសង្កពួរដូច្នេះការងារនេះខ្ញុំបង្គោលឲ្យលោកវិជការជំនួសខ្ញុំមានកាយតាក់ទងទៅគាត់ហើយអំឡុងតែពេលដែលខ្ញុំមិននៅនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាមិនធ្វើឲ្យខ្ញុំអស់សង្ឃឹមទេតើអ្នកណាមានយោបល់អីទេអត់មានទេលោកប្រធានដូច្នេះយើងបិទអង្គយុំត្រឹមនេះអីខ្ចូលទេ
អាយមើលស្អីហើយខ្ញុំមានណាគេកូនឯងហ៊ានលុបឆ្លាញ់កូនគេគេស្អាតសាច់គេខ្ចីគេកូនអ្នកមានគេមានផ្ទះគេមានវិឡាគេមានឡានគេមានសង្សារហើយឯងមិនបាច់ឆ្លាញ់គេទៀតទេមុខឯងចឹងមុខឯងវាក្រក់ណាស់គេមិនគួរឯងដាច់ចិត្តឯងហ៊ានថ្លើមធំឆ្លាញ់គេឯងនឹងស្អីគេឯងនឹងដូចខ្ចងចឹងគេនោះគេដៃណូសើណាគេឆ្លាញ់ហើយបងកចាចឹងជិះទៅគេមិនជិះជាមួយឯងទេឯងគុំគិតរុំងប់អាគំនិតប្រអស់ចាកនឹងចោលទៅឯអាណិតអញឯជឿបងទៅណាអូនជឿបងយើងមនុស្សដូចគេដូចឯងដែរទេណាជឿបងមួយម៉ាត់រក្សាអោឲ្យគង់មិនខ្វះព្រេកដុតទេម៉េចឯងលឺអត់ម៉ាត់លឺហើយបងអើបងឯងលឺហើយទីស៊ីបាយបាទបងណែកូនឯងកុំសើមុខមុខអាគ្រឿនពេកម៉ែមិនចូលចិត្តវាទេម៉ែហើយមុខគ្រឿនមិនបាច់ម៉ាក់ចូលចិត្តអហ៎អាមនុស្សលើកើមគ្រប់ដោះគ្មានការងារធ្វើនិយាយកថាត់នោះក៏អញ្ចឹងដែរខ្លួនក្រអៃលហាមបាយសំដីវិញណាដូចចាក់ទឹកតាំងកថាអញ្ចឹងម៉ែខន្តីខ្លះទៅអ្នកចិត្តខាងគ្នាអញ្ចឹងហ៎រອບអានគ្នាប្រសើរយ៉ាងធ្វើទៅត្រូវណាអូម៉ែខ្ញុំមានរឿងចង់ប្រាប់តារឿងអីបងគ្រឿនណាមានការងារធ្វើអីណាអូម៉ាក់ដឹងហើយមកចូលមិញម៉ាក់លឺវាស្រិតឡុងឡុងអាការងារក៏ពេកកបកអញ្ចឹងហ្នឹងហីបងគ្រឿនធ្វើការមួយកូនណាម៉ាក់ណាបងគ្រឿនធ្វើការមួយកូនហើយគាត់ធ្វើខាងកាមេរ៉ាថតយកព័ត៌មានទៀតហ៎អូយអូយគួយគេពេកមើលពាក្យចាស់ពោលថាកើតមកជាមនុស្សមិនត្រូវខ្លាចថាដំណើរវិជ្ជានឹងនឹងសមត្ថភាពមិនមានគ្រប់គ្រាន់ទេតែខ្លាចតែការតាំងចិត្តមិនបានទេម៉ាក់ខ្ញុំណាឃើញគ្រឿងជីកកង់ត្រុកត្រុកឲ្យដល់ការងារធ្វើរាល់ថ្ងៃនឹងគាត់មានរៀងសោតអីបានជ្រៅជ្រះផងតែការតាំងចិត្តរបស់គាត់គឺបានជោគជ័យមែនដោយសារគាត់គាត់រកការងារបានធ្វើហើយបានហើយបានហើយញ៉ាំបាយដល់ម៉ាក់ខ្លងណាឆាប់ណាយកកម្មយកព័ត៌មានយកវិសុណា
មិនដាក់ចឹងទេដាក់មកមុខគេអាថតហើយនេះអាអាហើយថតដោះនេះសិនហ៎អានេះថតមើលឃើញថតដោះវាចឹងសិនអានេះឃើញកលេសដល់មកញ៉ាំបាយហើយអាយខ្ជិលចុះទៅក្តៅហ៎ព្រោះគ្រឿងទៅទិញទៅចាំយូរតានេះបងគាត់ធ្វើការមួយអូនអូបាទវាសួរសួស្តីសុខសប្បាយបាទហូបបាយតោះទៅញ៉ាំបាយហើយចុះគេទៅញ៉ាំបាយទាំងអស់គ្នាគាត់ទៅញ៉ាំមួយយើងដែរតាអូតាតោះបងឡើងណាមកជិះនេះជិះស្រាញ់ជិះស្រាញ់មកមកទៅងាយអូគិតអស់ហើយមកទៅឡានហ្នឹងអត់អីបងអូយណែណែណែអូយបើមិនកាត់ទេខ្ញុំគិតថាឲ្យជិះម៉ូតូជិះកង់ទៅហ៎ជិះទៅដល់បាត់ណាអត់ទេបាទខ្ញុំអាចទ្រាំបានមកមកពីឡានហ្នឹងបាក់ជីពេកងីងើងីងើមកជីនេះមែនមកពីឡានទេមកពីហ្នឹងមិនដែលបានជីឡានអញ្ចឹងឯងត្រកជីតែម៉ូតូនឹងកង់ហ្នឹងខ្ញុំដឹងខ្ញុំមិញខ្ញុំដេកសក់អត់ល្អសោះអញ្ចឹងបានវាចឹងបានចឹងក្រែនមកដែរទេញ៉ាំផ្លែមាន់ណានេះផ្លែមាន់ណាម៉ោនអត់ញ៉ាំពីសាដល់នេះញ៉ាំតើបាក់ញ៉ាំទៅចុះអីបងញ៉ាំកន្ទួយបានណាទ
ទូរបាក់អង្គទូរទស្សនិកជនទាំងអស់ទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិគឺមានករណីចំនួនមួយកើតឡើងជារៀងរាល់ថ្ងៃរវាងម្ដាយរបស់ខ្ញុំយាយម៉ាត់និងអនាគតម្ដាយថ្មីរបស់ខ្ញុំគឺយាយប៉ិកញ្ចាស់កូឡាការឆ្លោះគ្នាជារៀងរាល់ថ្ងៃគ្មានខានមួយថ្ងៃណាឡើយចូលលក្ខណៈហៅថាសំតប៉ែឬមួយក៏បដៅលែងបានបាទព័ត៌មានទៅឯការពេលនេះចប់ហើយអាយទេដល់នាទីសំណុំពរវត្តចម្រៀងបាទចម្រៀងនេះបែរគឺថាច្រៀងចេញពីមាត់ខ្ញុំផ្ញើចម្ពោះជូនចម្ពោះសក្ការៈរបស់ខ្ញុំជាទីស្រឡាញ់របស់ខ្ញុំផ្ញើជូនម៉ែម៉ាប់ខ្ញុំនិងបងប្អូនមិត្តភក្តិដែលនៅជិតតែខ្ញុំស្ដាប់កំសាន្តបន្ទាប់ពីការដេកលក់គេនឹកគេគិតស្រមៃឃើញអូនតែអាថ្នាក់ថ្នមប្រឡាយស្និទ្ធស្នាលសម្បាឯងនឹងអូទៀងដឹងថាគ្មានវាស្នានឹងស្គូខ្លួនទៀតកំតោងដៃក្លីកំជួងស្រវាអំភ្នំអ្នកស្រែដូចបងធ្វើម្ដេចអូនស្រលាញ់ទេមានទេសក្ការៈមែនអូយសក្ការៈអូនស្អាតណាស់រៀងក៏ស្វែលស្មានណាស់យីបែកបុប្ផាហ្នឹងសក្ការៈអូនកំៅស្រស់ថតមកស៊ីកាមេរ៉ាបើបងកាមេរ៉ាស៊ីអស់វិញហើយមិនព្រមតែលួចថតគេមិនបើគេមានសង្សារហើយបើសិនជាសក្ការៈនៅលាវហើយខ្ញុំប្រុសស្អាតលបលបចឹងបើស្រឡាញ់គ្នាហើយមកគិតទេ That's right on top it's tricky it's the tight here we go it's tricky to rock around that's right on time it's tricky It's tricky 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 trickyThis little girlie, her hair was kinda curly Went to her house and bust her out, I had to leave real early These girls are really sleazy, all they just say is please me Or spend some time and rock a rhyme, I said it's not that easy It's tricky to rock around, that's right, on time it's tricky How is it, D? It's tricky, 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 tricky It's tricky to rock around, that's right, on time it's trickyតែថ្ងៃហ្នឹងនេះគ្រឿងក៏ធ្វើការបានល្អណាស់ខ្ញុំសរសើរអត់បានបើអីចេញថតថ្ងៃដំបូងភ្លាមថតមកបានល្អភ្លាមមកណាខ្ញុំគិតថាមកយើងជាសហការគ្នាពេលយើងចេញថតហ្នឹងទៅតែមួយអារម្មណ៍យកឲ្យមូលមិនបីរំរាច់ទេ
ថៅហើយថៅហើយមើលបាត់មើលមើលបាត់មើលហើយបងចង់មើលផងអូនចង់មិនដឹងហើយនេះគ្រឿងកាត់អីទេហើយហើយមិនដាក់ខ្សែបាត់អីចប់ហើយមើលចប់បាត់ហើយសក្កណែយកបានពណ៌មានណាចាក់ផ្សាយទៅហើយមិនធ្វើការអីអត់ចេះប្រយ័ត្នសោះចឹងហាឆ្ងល់បើមិនចេះអស្រាលស្រាលវាអត់ដាក់ខ្សែបាត់ហើយឡើយបើអីចាក់ផ្សាយឲ្យគេខានមើលមកព្រឹកទៅអូឲ្យគេខានមើលមកព្រឹកតែមានហើយសុំគេថតមកសារទៀតបងបងសុំគេថតមិនខ្ញុំមិនមែនទីឲ្យព័ត៌មានមកក្រោយវិញណាចេះគេធ្វើចឹងបានធ្វើគ្រប់គ្នាបាត់ហើយបាច់ចាំសែកមុនប៉ុណ្ណាទូចមួយយើងអត់ជួយប្រាប់គ្នាបងប្អូនទៅទៅថតដាក់ខ្សែចាំអត់វាក់ឃើញរូបគេនៅគេគិតស្រមៃឃើញអូនតែអាថ្នាក់ថ្នមប្រឡាញស្និទ្ធស្នាលសម្បាយនឹងអូនទាំងដឹងថាគ្នាវាស្នានឹងស្គូខ្លួនទៀតកំតោងដៃក្លីកំជួងស្រវ៉ាអំភ្នំអ្នកស្រែដូចបងធ្វើម្លេចអូនស្រលាញ់ទេគ្មានទេពីលភើមានប្រឹងយុសឹងដូចគេមានតែបេះដូងបរិសុទ្ធនឹងស្នាប្រៀបដូចដួងខែរះនៅស្និទ្ធក្បែរផែនដីរហូអ្នកស្រែដូចបងគ្មានទេវិលាស្កំស្កៃមានតែខ្ទមស្នេហ៍ទេថ្លៃគូក្របីស្រែចំថាបងដឹងខ្លួនច្បាស់ថាបងនេះគ្មានវាសនាយកអូនជាម្ចាស់ចិនដារួមស្នេហាជាតិនិងឡាយគ្មានសង្ឃឹមទេថាអូនជាគូបងនេះបងរួមទួលទីមធៀបអូននៅទីសែនគួងព្រោះស្រលាញ់ពិនទើបមិនសារទីខ្លាចអូនធ្លាក់ទីនវាសនារំដាប់ព្រោះតែរំបអ្នកស្រែដូចបង
គ្មានទេវីឡាស្គមស្កៃមានតែខ្ទមស្នេហ៍ទេថ្លៃគូក្របីសាចុងកាបងដឹងខ្លួនច្បាស់ថាបងនេះគ្មានវាសនាធីរ៉ាខ្ញុំថតបានខ្ញុំពងយកពណ៌មានទាន់តែកើបងដាក់ថតទៅលេខខ្លួនបុកបងអប់ស្រ័យបុកខ្ញុំថតបានអូយមែនតានេះអីបងរន្ធត់ខ្ញុំឃើញរន្ធត់ណាស់មនុស្សប្រុសយើងខ្ញុំសំអញ្ចឹងទេណោះហើយតែនេះគេគាត់មិត្តភក្តិឯងដឹងបងអត់មិត្តភក្តិទេអត់មានមិត្តភក្តិទេចុះមកបើលើសន្តាគារតាគារចុះមកលេងព្រះអោបអោបជប់បុកមកនេះតាមប្រាប់កម្មតដើរនោះជប់ជក់មកនេះអឺខ្ញុំដាក់ឃើញមនុស្សប្រុសប្រុសអញ្ចឹងទេខ្ញុំនិយាយមែនហើយថើបមែនមែនអេកាមេរ៉ាគុំហ៊ុនខ្ញុំទេគុំខ្ញុំដូចសម្លាប់ខ្ញុំចោលហ្មងទៅមកឯងទីគ្នាក្មេងស្អីក្មេងទេហើយចាប់ឆោបទៅជុបអឺចាប់ហ្មងអឺឈឺក្បាលនោះអឺម៉េចគ្នាបងនោះសក្តាអូនមកអូនអូនអ្នកធ្វើការជាមួយខ្ញុំទៅអូនសក្តាអូនបាច់ទេសក្តាគឺចង់ថោកទៀតពេកហ្នឹងមនុស្សប្រុសឆ្អែតមែនអង្គរែមើលអីបងអត់មើលអីផងខ្ញុំនេះខ្ញុំមើលកាមេរ៉ាហ្នឹងគេប្រើនៅផ្ទះណាហើយត្រូវយើងស្រាវជ្រាវឲ្យដឹងពីរបៀបថតអញ្ចឹងគាត់សុំមើលកាមេរ៉ាប៉ុណ្ណឹងមិនញីញួរញីញួរហ្មងថៃអត់ញន់ខ្ញុំធម្មតាតែខ្ញុំវាហេបាយរយៈស្រួលស្រួលព្រឹងហេបាយពីបាយយើងបាទញ៉ាំមើលបាយធ្វើមន់ណាចាហេមិនអត់មាននំបញ្ចុកទេចាំមើលកុំព្រះកតិកទុកបាយសិនទៅចូលប៉ារ៉ាមីតជាមិនតាន់អលឿនខ្ញុំថតទុកបាយទៅណាថតឡើងអ្ហ៎ចុះខ្ញុំទៅកាមេរ៉ាណាទៅយកកាមេរ៉ាបងមានជីមថតអាចទៅមើលមើលមកសាក់ពេញហើយធ្វើការយកស្នាដៃជូនលោកធាននេះគ្រឿនធ្វើការល្អឡើងប្រខែបាទលោកធានកាមេរ៉ាគេមកឲ្យមើលផ្ទះផ្ដាស់ទេហេភ័យម៉េចខ្ញុំអត់ភ័យតែធម្មតាព័ត៌មានបើគេមិនតែចាប់ផ្សាយយើងយកមើលចុះបាក់បែកញើខ្ញុំហត់គ្រាន់តែមើលតិចម្បានមិនស្អាតកំបាំងម៉េចមកពេញស្អី
នេះថងពេញនេះអត់ដឹងទៅបានអីខុសអីTime and rock a rhyme. I said it's not that easy. It's tricky to rock around, to rock around. That's right, on time is tricky. How is it, Dave? It's tricky, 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 tricky. It's tricky to rock around, to rock around. That's right, on time is tricky. Tricky, tricky, tricky. In New York, the people talk and try to make us rhyme. They really hawk, but we just walk because we have no time. Hey, Bo. Mike.អត់មកបាទចាំដល់យកថ្មសាក់នោះអាថ្មខ្លួននោះខ្ញុំយកថ្មមកហ៎អាថ្មវានោះមានមកតែមួយក្នុងខ្លួនវានោះចាំតែមួយទៀតខ្ញុំមិនខ្ញុំសាក់ពេញហើយពេញពេញពេញឃើញឡើងពេញហ្មងវាមិនដែរពេញហើយអស់ទេអស់លឿនមកពេញណាស់មកផ្លេតអស់សង្ស័យមនុស្សច្រើនពេកពីស៊ីថ្មទេវាមិនមែនចឹងទេចាប់មែនយកស្គាល់មិនយកអីមកស្គាល់ហ្នឹងឥឡូវនេះឥឡូវប្រាប់មកខាងនេះនេះបើទូចទេបើទូចនោះចាប់មែនWhen I wake up, people take up mostly all of my time. I'm not singing, folks keep ringing, cause I make up a rhyme. I'm not dragging people, nagging, cause they think I'm a star. Thot, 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 ọt mò. Nhóm đăng, nhóm nơi không năng. Bởi chúng mình nhóm sạc thmò, thmò quên nhá, nhóm dọn mà đại châu nâng thot. Thật biết ọt mò làm chẳng miên ạ. Cảm ra làm gì thmò, cảm ra khôi còn đăng.មកពេលអាពេលយើងសាក់ថ្មហ្នឹងយើងអត់ព្រមយ៉ាអាប្រដាប់ថ្មសាក់ហ្នឹងដោតឲ្យដូចនឹងចូលកលាក់វាព្រោះយើងដោតវាចូលកលាក់ទៅវាមានភ្លើងក្រហមភ្លើងខៀវហ្នឹងវាចូលឯថ្មវាមិនអត់ទេខ្ញុំមិនដែរក្នុងភ្លើងហ្នឹងទេប៉ុន្តែខ្ញុំដឹងមានថ្មហើយហើយតែពេលខុសហ្នឹងតមកឲ្យប្រប៉េះឥឡូវចេះយើងបន្តគាត់ក៏អត់កើតដែរព្រោះអីគាត់តែមិនចូលធ្វើការអញ្ចឹងគាត់មានការភ្លៀងភ្លៀងច្រើនហ្នឹងហើយទៅបន្តគ្នាទៅអីសាក់កណាឯហ្នឹងកាន់ជើងនេះគ្រឿនរហូតខ្ញុំមិនមែនកាន់ជើងគាត់ណាគ្រាន់តែខ្ញុំបកស្រាយឲ្យដឹងហើយដល់ថ្ងៃនេះអញ្ចឹងកាមេរ៉ាអត់ថ្មប៉ុន្តែយើងថតព័ត៌មានបានមែនទេតែគេចាប់អត់កាមេរ៉ាទៅឯងចង់ជួយមិនណាគេយកមកមិនខ្ញុំគាត់ចង់និយាយថាសំសាយនឹងវិញមែនខ្ញុំឆ្លាតខ្ញុំដឹងថាមានបញ្ហាតាមផ្លូវអីមួយរយៈហ្នឹងខ្ញុំមានរឿងរហូតខ្ញុំមិនទាន់បានយកម៉ៃទៅថយទឹកផងមានរឿងទៀតហ្មងឥឡូវអីឲ្យតែនេះគ្រឿងឯងកែខ្លួនណាពួកអីវាពីរដងទៅលើកហ្នឹងឯងអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែសំណូមពរឲ្យអ្នកគ្រឿនឯងកាយខ្លួនតែប៉ុណ្ណឹងតោះឥឡូវមិនញ៉ៃទេយើងទៅទឹកវិញអីអត់ទៅទេទៅទៅឯងខឹងហើយការងារលើកណាក៏អញ្ចឹងដែរតែបានស្រួលទេចាំបានក្រុមគេមើលស្រាក្រុមយើងហ្នឹងណាទៅទឹកឯងអត់ទេឯងដល់មកហើយអូខេតោះខ្ញុំទៅសុខសប្បាយចុះគុណអ្នកបាយបាយក្តៅបងក្តៅហ្មងបោះទៅឯងទឹកអត់មកបានបញ្ញត្តិលុងឲ្យងាប់អូទៅទៅអត់អីលុងលុងទាំងពីរហ្នឹងអត់ហើយហ្នឹងអូ
ំលេចឡើងក៏បានលេចឡើងក៏បានលេចទឹកខ្មៃមកមិនខ្លាចលួងមិនលេចទេទឹកលួងឡើយធ្វើការអីគេអូសួរដល់អត់សួរខ្ញុំកំពុងកាត់តនឹងហ្នឹងចែកចាប់ប្រាប់បងឯងខ្លាចលោកបងឯងមិនដឹងបាទបាទអឺអាក្នុងនេះខ្ញុំថតព័ត៌មានទៅហេតុការបងហ្នឹងហើយហ្នឹងហើយថតដល់ពេលថតហើយវាអស់ថ្មអស់ថ្មខ្ញុំហ្នឹងហើយខ្ញុំអត់ពេលអត់ខ្ញុំថតហ្នឹងវាមិនអស់ខ្ញុំមកយកថតនេះថតតទៀតណាអូអញ្ចឹងបានតែពាក្យកដានបាទនេះពាក្យកដាមកឲ្យស្អាតតអត់បាទបាទបាទអានេះវាថតព័ត៌មានទៅហេតុការបាទបាទបាទនេះអត់សូវទៅហេតុការហ្មងទេហ្នឹងបងមកខ្ញុំកាន់កាមេរ៉ាឡើងទៅបន្ទប់កាត់តបាទហើយអូទៅបន្ទប់កាត់តហ្នឹងហ្នឹងអញ្ចឹងខ្ញុំញ៉ាំបាយគាត់ហ្នឹងបងមិនជួយអត់ញ៉ាំបាយទេខ្ញុំញ៉ាំហើយមានកាយដែរបងមានកាយគ្រឿនអត់បងគ្រឿនទំចេញតែមុនហ្នឹងមិញតែចុះរកគាត់មានកាយដែរអត់ទេទេរកគាត់លេងតាចាអរគុណបាទណ៎ណ៎ឡើងលើបន្ទប់កាត់តខ្ញុំមកវិញតើបងអូទៅណាម៉ាបាទទៅណាទិញអត់គេអាថ្ងៃថ្ងៃមានលុយចាយតែ1000ទៅស៊ីសបាយផ្លូវមួយណាស្អាតទិញអោយណាទេព្រោះណាអឺបងចុះអាព័ត៌មាននោះបងកាត់ហើយនៅបាទខ្ញុំកាត់ហើយហើយហើយមិញចុះអាប្រាប់ថតខ្ញុំទុកបាញ់នោះទៅណាអូនទុកខ້ອຍក្ដងចុះបងព័ត៌មានខ្ញុំព័ត៌មានខ្ញុំអត់ឯងក្នុងនោះឯងឃើញរូបអីខ្លះឃើញហេតុកម្មហើយចុះមិញហ្នឹងហើយព័ត៌មានហេតុកម្មមិនអត់មានឃើញមានប្រុសអារូបប្រុសដើរស្រីៗខ្លាំងហ្នឹងមួយស្រីៗហ្នឹងតិចអត់ឃើញទេអឺបងអរគុណបងហ្នឹងហើយហ្នឹងខ្ញុំមិនងាត់ទេបងបាទបាទសុខសប្បាយសុខសប្បាយអត់ឃើញមកបងអីអត់ដាក់ឃើញសោះមកអារូបស្រីអត់ឃើញហើយយកទៅមើលយកទៅមើលទៀតបាទបងហ្នឹងហើយហ្នឹងបងច្បាស់ថាអត់ឃើញមកបងអត់មានដាក់ឃើញមកបាយខាត់ខ្ញុំយកទៅមើលខ្លួនឯងបងមកបាត់ទៀតហ្នឹងបងបាទបាទបាទ
ញុំសួរអ្នកទាំងអស់គ្នានៅគិតដល់ណាទៀតខ្ញុំគិតថាគ្រឿងនេះវាអត់មានសមត្ថភាពធ្វើការថតលើកទី1ផ្លេចយកថេតទៅទៅថតលើកទី2ផ្លេចសាកថ្មកាមេរ៉ាទៀតឥឡូវខ្ញុំគិតទៅម៉េចប៉ុន្តែព័ត៌មានទាំងអស់យកថតបានតើថាម៉េចថតបានដោយសារតែវាយកកាមេរ៉ាតូចទៅហើយបានថតយកព័ត៌មាននឹងបានបើសិនជាអត់យកកាមេរ៉ាតូចនឹងទៅទេអត់មានថតបានទេព័ត៌មាននឹងហើយបើសិនជាមានមនុស្សដូចអាគ្រឿងតា2នាក់ក្រុមហ៊ុនថាលាយមកជឿលោកចង់យ៉ាងម៉េចខ្ញុំគិតថាត្រូវដូរនេះគ្រឿងចេញហ្មងអត់ទេមែនថាខ្ញុំកាត់ជើងគ្រឿងអីទេបងប៉ុន្តែយើងគួរឲ្យទុកឱកាសគាត់ម្ដងទុកឱកាសចាសង្ស័យតែលើកក្រោយហ្នឹងអត់យកកាមេរ៉ាទៅផងបាទជួយបង្កាយគ្នាទៅទោះជាយ៉ាងណារឿងដោះបុគ្គលិកខ្ញុំគ្មានសិទ្ធិទេចាំលោកប្រធានមកចាប់គាត់ពីអ្នកសម្រេចជាសុខសบายចុះសោះមានអីនឹងអត់មានអីទេល្អហើយអញ្ចឹងបងបានតែនិយាយជាមួយអ្នកណាដូចហើយនិយាយអីគឺរឿងភ្ជាប់ពាក្យយើងនឹងនៅសល់តែមួយអាទិត្យទៀតណាសល់មួយអាទិត្យទៀតបាទមិនចឹងអត់អីទេអត់ទេអត់មានអីផងចិត្តដល់ថ្ងៃភ្ជាប់ពាក្យជារៀនខ្ញុំចង់មានតែខ្ញុំអត់លុយឡើយខ្ញុំធ្វើការខ្ញុំសង្ស័យតែគេឈប់ខ្ញុំធ្វើការគេដេញខ្ញុំនៅកន្លែងក្រុមហ៊ុនខ្ញុំហ្នឹងគេឲ្យសហសនាមខ្ញុំថ្មីថាខ្ញុំហ្នឹងអាមផ្លាញហ្នឹងមិនច្បាស់ជាចប់ហើយខ្ញុំនឹងទៅខំអីទៀតទេបងនិយាយម៉ាត់មើលម៉ែតោះចុះដេកទេតែមើលស្មានណាហើយចេះអត់ដឹងងុយស្អែកទៅលក់ផ្លែមកកើតខ្ញុំដាស់ឡើយអត់តាន់ងុយផងមកនឹងទៅអីអីប្រចាំតាម៉ែឃើញជួយផ្អើភូមិលើហើយអត់អីគាត់សម្រាប់លក់បាត់ហើយណាបងឯងបាក់ចិត្តនឹងអីទៀតហើយខ្ញុំធ្វើតាមត្រង់មើលរងថ្ងៃខ្ញុំធ្វើការធ្វើការរងថ្ងៃហ្នឹងគេការងារខ្ញុំមិនដែរល្អក៏អក្រក់ខ្ញុំនិយាយតាមត្រង់ដែរណា
តែបងឯងអន់ចិត្តទេខ្ញុំមិនដាក់អន់ចិត្តទេខ្ញុំអន់តែរឿងការងារដឹងហើយតែខ្ញុំចង់និយាយថាខ្ញុំមើលឃើញបងឯងធ្វើការរាល់ថ្ងៃហ្នឹងបងឯងធ្វើការអត់ល្អទេមែនប៉ុន្តែការជាមនុស្សគ្មាននរណាម្នាក់ធ្វើត្រូវទាំងអស់ទេថ្ងៃនេះខុសស្អែកឡើងប្រកាសជាត្រូវហើយអត់យល់ខ្ញុំចង់មានន័យថាឥឡូវខ្ញុំលើកឧទាហរណ៍ដូចថ្ងៃដែលបងទៅចិញ្ចថតបងភ្លេចដាក់ថេបអញ្ចឹងស្អែកឡើងបងទៅថតដាក់ថេបទៅបងធ្វើត្រូវហើយហ្នឹងហើយដាក់ថេបហើយមិនថ្ងៃក្រោយទៅមិនភ្លេចសាក់ថ្មសាក់ថ្មក៏ដូចគ្នាដែរបងភ្លេចសាក់ថ្ងៃហ្នឹងស្អែកឡើងបងសាក់ថ្មពេញទៅថតបានទៅបងប្រកាសជាធ្វើត្រូវហើយត្រូវថ្ងៃក្រោយយើងទៅថតអត់យកកាមេរ៉ាទៅថតដូចមិនឲ្យថតមិនអត់ហ្នឹងហើយប្រកាសជាអត់មានឲ្យថតទេហ្នឹងមិនងល់ថ្ងៃហ្នឹងពីល្ងាចខ្ញុំសាក់ថ្មឡើងពេញលំឡើងឃើញថ្មនៅជាប់ក្នុងសាក់ហ្នឹងហេតុអីក៏ពេលទៅថតមានអត់មានថ្មខ្ញុំឆ្ងល់ខ្ញុំដឹងខ្ញុំអត់មាននៅក្នុងថ្មហ្នឹងផង上面病人会有生命危险的。家的姑伯他抽中烧死大棚那块头不能拆红灯是吗？哎呀！哎呀！啥个呢？我不能拆红Thank you.
ញុំមានមោទនភាពណាស់ក្រោយពីខ្ញុំវិលត្រឡប់មកពីសង្កពរវិញហើយក៏ជាកិត្តិយសសម្រាប់ក្រុមហ៊ុនយើងទាំងមូលដែលមានបុគ្គលិកដ៏ក្លាហានមិនខ្លាចគ្រោះថ្នាក់ដល់ខ្លួនឯងជួយសង្គ្រោះជនរងគ្រោះចេញពីអាគីភ័យគឺគ្រឿងនឹងសក្កណាជាបុគ្គលិកដ៏ក្លាហានមែនតែអត់ទៅលោកធានថ្ងៃនោះក្លាហានមែនប៉ុន្តែឌីងប់ហ្នឹងហើយបានជាប់ឈ្មោះជាក្លាហានដូច្នេះអ្នកទាំងពីរនាក់គឺជាបុគ្គលិកដ៏គំរូសម្រាប់អ្នកទាំងអស់គ្នាមើលទៅមើលទៅអីមើលទៅនៅក្រោយខ្នងហ្នឹងស្ដាប់សំឡេងមើលក្នុងចិត្តទៅបងអើយខ្ញុំមានរឿងចង់ប្រាប់បងឯងស្អែកហ្នឹងខ្ញុំជាប់ពាក្យអីដឹងតែថាជាប់ពាក្យរឿងពងល្បីលើនឹងណាក៏ដឹងហើយលោកឯងមានអីនិយាយមួយខ្ញុំអត់ខ្ញុំមិនមែនអាចារ្យផងមានអីនិយាយអញ្ចឹងបបងអត់មានអីនិយាយមួយខ្ញុំខ្ញុំទៅណាពីណាអីមកខ្ញុំទៅជូនពរសុខភាពល្អមានរឿងមួយចង់ប្រាប់អឺមានរឿងអីស្អែកគ្នាភ្ជាប់ពាក្យអីណាប៉ុន្តែណែគ្នាមានរឿងមួយចង់ឲ្យជួយសុំការអនុញ្ញាតដោយបានស្ដីតដឹងកូនស្រីលោកមេបាលោកមេបាកុលលមមសំរុំតាមកាលវេលាហើយសុំចំណើលោកឡើងសុំផ្ទះសំណាក់ដាក់រងស្លាចូលនិយាយការជាមួយលោកមេបាតើលោកអនុញ្ញាតឲ្យខ្ញុំបានដែរឬទេប្រគុណសុំមានប្រសាចាអនុញ្ញាតចាការអនុញ្ញាតដល់ពីលោកមេបាស្នើការនគរសីរបស់លោកមេបាសូមដក
្លៀថយខ្លួនទៅសាសាប្រាប់អ្នកសម័យស្រីបន្ទុកឪពុកម្ដាយលោកលោកក៏បានពឹងពើរកចាំបាតឲ្យសុំជាសាច់ជាសណ្ដានជាប់ពីអីខ្ញុំទៅមើលទៅតែខ្ញុំចិត្តដឹងដែរកោះខ្ញុំចង់ឲ្យម៉ែនិយាយថាស្រឡាញ់ខ្ញុំដូចកាលបងអញលួចថតខ្ញុំអញ្ចឹងណាចង់ហ្នឹងល្ងងក៏ល្ងងក្រក៏គ្មានទ្រព្យសម្បត្តិមុខប្រកក្រក់មិនព្រៀបបានដូចគេគេមានឡានខ្ញុំជិះកង់កាចាស់ហ្នឹង
ទៅណាទៅណាក៏មិនរួចដែរបងខ្ញុំចង់ប្រាប់បងឯងថាបងឯងល្អជាងគេឆ្ងាយណាមិនដឹងខ្លួនអត់រូបរាងស្អាតសង្ហាស្អីគេនឹងវាមិនសំខាន់សម្រាប់ញោមទេហ៎ល្ងងមិនល្ងងណាវាជារឿងឯងនេះអត់តែបងព្យាយាមថាកុំគិតតែខ្លួនឯងជាមនុស្សល្ងងទៅវាបានបាត់អីខ្ញុំសួរបងឯងបងឯងកើតជាមនុស្សនឹងគេដែរបងឯងអត់តម្លៃខ្លួនឯងផងហ្នឹងធ្វើមិនគេអត់តម្លៃបងឯងតោះតែបងឯងអត់តម្លៃខ្លួនឯងទៅអ្នកដទៃអត់តម្លៃបងឯងតាមក្រោយមកលឺអត់ខ្ញុំឡើងចាក់កណ្ណាថាម៉េចខ្ញុំទៅឡើងចាក់កណ្ណាដាប់អត់ច្បាស់ផងដាច់ដាច់អត់ច្បាស់ទេដាច់ដាច់អ្នកមានសេវាថាខ្ញុំស្រឡាញ់តាកណាអើឡើងនេះគ្រឿងសើចសើចមើកមើកបើប្រៀបជាមួយលោកសិរាវិញខុសគ្នាដាច់ហ្មងបើឯងមិនដឹងខ្ញុំចេះតែនិយាយលោកសិរាហ្នឹងស្អាតទៅរុកឯងប៉ុន្តែជាមនុស្សប្រុសសាវ៉ាថ្ងៃមុនពួកឯងឃើញអត់ទេវាលោខ្លិចបណ្ដាស្រីក្មេងចេញមកពីស្ថានគារហើយស្រីក្មេងនោះមិនមែននៅណាឆ្ងាយទេគឺនៅក្នុងក្រុមហ៊ុនរបស់យើងហ្នឹងឯងឯងចំណាច់នេះគ្រឿងវិញគេប្រកាសជាមានអីពិសេសឯងដែលសក្កណាឆ្លាញ់ហ្នឹងអើពួកយើងកុំទៅខ្វល់ចាំទៅតាមដានមើលបន្តទៀតទៅសំខាន់ថាកាន់ដៃអូនបនដាឆ្លងក្បួនស្នេហាគយគុំមើលរំដារ៉ាដែលរៀងត្រៀបត្រាពេញលើវេហាសំខាន់ថាជីវ៉ាអូនស្នេតែប្រងរៀមរ៉ាក្នុង
្នេហាពេលនេះខ្ញុំមានស្នេហាបងមានស្នេហាព្រោះបងស្រឡាញ់ស្រជីវិតពេលវេលាកន្លងមុននឹងបងបានជួបលោកអូនបេះដូងមួយនេះស្រពូនមិនដែលស្គាល់ពីថាស្នេហាប៉ុន្តែពេលជួបលោកអូនធ្វើឲ្យបងរំភើបចិន្តាអារម្មណ៍រវើរវាយហោះហើរនៅលើវេហាក៏ព្រោះបារម្ភម្នាក់ដែលធ្លាប់ទៅរស់នៅឯទឹកសមុទ្រនឹងខែប្រាំងវារៀងអត់ទឹកសមុទ្រអត់ចេះរៀងទេចិត្តខ្ញុំចឹងចឹងចិត្តមិនអាចចេះរៀងដែរអត់រៀងហើយក៏អត់ឡើងនៅនឹងរហូតយើងពីអង្គាស្មោះស្រឡាញ់គ្នាដូចចិត្តអិនលៀងស្នេហ៍មានរូបរាងបែដូងយើងទៀងអត់លៀងឡើយណាបងស្រឡាញ់ស្រីទំហំតែក្តីស្មើនឹងសង្ខារមានថ្ងៃព្រះឆាយើងរួមស្នេហាស្នេហ៍មួយជីវិតក្នុងមួយចិត្តនេះអូនបានដឹងច្បាស់ក៏មានតែបងតែអាយក្រុមក្រងចិត្តកាយបែដងជាឆ្ងាយវិបត្តិស្គាល់ក្តីស្រឡាញ់ឲ្យចេះប៉ុនក្នុងមួយជីវិតបាត់ចិនត្រឹមនឹងអរគុណវាសនាព្រំលីខន្ចាមកពីព្រេងនីបានភ្ជាប់និស័យឲ្យយើងពីកាយស្នេហ៍ដូចសង្ឃឹមបងស្រឡាញ់ស្រីស្មោះស្នេហ៍នឹងស្រីមិនបាច់ទន្ទឹងជាតិនេះជាតិនឹងគឺបងស្នេហ៍អូនអស់មួយជីវិតធ្លាប់ផងធ្លាប់ទៅលេងទឹកទៅលេងចុះទឹកទៅលេងសប្បាយអត់មានអីសប្បាយទឹកទៅលេងលេងទៅវាទៅទឹកតែខ្ញុំលេងអាទឹកក្នុងកធនម៉ែខ្ញុំបោកក្អៅហ៎ដល់ពេលម៉ែបោកក្អៅអស់សល់ទឹកសល់សប៊ូខ្ញុំគួយទឹកហ្នឹងហើយខ្លួនឯងចាស់ហើយទៅលេងទឹកកធនទៀតទឹកហ្នឹងហើយបានវាអត់ចេះលួងសមុទ្រហ្នឹងធំហ៎ទឹកសមុទ្រហ្នឹងធំឈុំធំដូចបងឃើញអញ្ចឹងធំជាងទន្លេទៀតធំជាងទន្លេអញ្ចឹងមានតែសមុទ្រហ្នឹងបងទន្លេអស់ទៅមែនសមុទ្រហ្នឹងឲ្យទន្លេតែគ្រូសាគេមែនហ្នឹងហើយហើយសមុទ្រហ្នឹងពីណាគេអ្នកជីកទៅមានណាអ្នកជីកសមុទ្រហ្នឹងធម្មជាតិអ្នកបង្កើតអញ្ចឹងធម្មជាតិបោលុយណាបង្កើតសមុទ្រជីកបានសួរទៅណូជួយឈួតបើម៉ែខ្ញុំគាត់ថាទឹកសមុទ្រនឹងប្រៃដោយសារយកនោមដាក់មានយកណានោមដាក់អូនឹងបន្ទប់ទឹកយកតានោះអត់មានចិកេះហ្នឹងមានតាជុំមិនអង្គុយខ្លួនឯងទៅចង់ចិកេះចង់ផ្អែង
ចឹងម៉េចកុំតោខ្ញុំក្តៅខ្លួនណាតាំងបីដាក់ដៃជើងអកើនេះដាក់ដៃចឹងនឹងមកក្តៅខ្លួនហ៎ដៅខ្លួនមែនតាហ៎អង្គុយចិត្តខ្ញុំនឹងក្តៅហ៎មិនអង្គុយចិត្តយើងក្តៅខ្ញុំក្តៅភ្លើងនោះមកស្មានអង្គុយចិត្តខ្ញុំក្តៅយើងគិតមើលថាខ្ញុំងាយមែនដឹងអីបើមិនងាយមែនមកមួយខ្ញុំហ៎អត់សុខគេមុននេះចឹងកាន់តែតិចខ្ញុំតែគេតាមក្រោយគេមុនខ្ញុំទៅខ្ញុំនៅមើលមុខតោះថាគេប៉ុណ្ណាណីមានមុខមកពីណាមានតែបងអញមុខចង់បឺតឈាមគេហ្មងអត់គេខ្ញុំតែគេមុនណានេះបាទអូបងឯងបាញ់គេខាងណាខាងណាក៏បានគេមុនណាThank you.
្រឿនឲ្យមកបន្ទប់ខ្ញុំជាបន្ទាន់ខ្ញុំមានការចង់ពឹងគ្រឿនឯងបន្តិចបាទលោកធានលោកធានមានការអីអាចពឹងខ្ញុំបានខ្ញុំនឹងខំជួយលោកធានឲ្យអស់ពីសុខភាពឯងយកឯកសារនេះទៅចុះតាមទស្សនាប្តីនឹងកសែតឲ្យខ្ញុំផងចុះពីទីរឿងអីគេលោកធានវាជារឿងផ្ទាល់ខ្លួនទេខ្ញុំបានបែកប្រពន្ធកូនខ្ញុំអស់រយៈពេលជាង20ឆ្នាំមកហើយឥឡូវនេះខ្ញុំចង់ជួបមុខពួកគេខ្លាំងណាស់ដោយសារការណោះខ្ញុំឆើឆាវពេកទើបគេនាំកូនចេញពីផ្ទះបាត់សមោឈឹងលោកប្រធានបាយប្រពន្ធហ្នឹងមែនទេសង្ស័យគាត់ស្លាប់អស់ហ្នឹងប្រធានមិនអាចឥឡូវឯងឆាប់បំពេញការងារឲ្យខ្ញុំផងណាបាទបាទលោកប្រធានម៉ែភ្លេច
ណែកូនឯងហូបទឹកក្រូចម៉ែគៀបហើយហើយដាក់លើតុមកកែវហ្នឹងណាកូនឯងហូបទៅកូនឲ្យមានកម្លាំងសម្រាកណាកូនណាអរគុណម៉ាHey!
ដងចុកដៃកាន់ម្ដងទៅឲ្យញុំហ៎ឲ្យកាន់អរគុណកោបមែនបងអែមើលកន្លែងនឹងពីរអ្នកញុំមានអារម្មណ៍មិនដែរមានអារម្មណ៍ថានឹកពេះអឺទឹកសមុទ្រហ្នឹងខែប្រាំងវារៀងអត់ទឹកសមុទ្រអត់ចេះរៀងទេចិត្តញុំចឹងចឹងចិត្តមិនអាចចេះរៀងដែរអត់រៀងហើយក៏អត់ឡើងនៅនឹងហោនឹងស្រែដូចបងគ្មានទេវីឡាស្កំស្កៃមានតែខ្ទមស្នេហ៍ទេថ្លៃគូក្របីស្រែចំខ្ញុំឡើងកាក់ណាថាម៉េចខ្ញុំឡើងឡើងណាដាប់អត់ច្បាស់ផងបាច់បាច់ច្បាស់ទេដាច់ដាច់អ្នកមានសេវាថាញោមស្រឡាញ់ចាក់កណ្ដាអើយបងរួរតួទីមធៀបពូននៅទីសែនគុំព្រោះស្រឡាញ់ពិនទើបមិនសារទីខ្លាចអូនធ្លាក់ទីវាស្នារំដាប់តែរបងយកអីទេពុកពុកគឺកាត់ស្មើតើឲ្យខ្ញុំធ្វើយ៉ាងណាពុកអីអីក៏ពុកមានកៅទូខុសត្រូវចំពោះពុនកូនអញ្ចឹងពុកសងំសុកតែម្នាក់ឯងគេថាកូនប្រុសដាំទ្រូង5ហັດពុកឯងមិនដែរមើលម៉ែពុកមិនដែរមើលកូនដែរពុកអីរកពុកឯងចឹងសោះម៉ែស្រឡាញ់ចុះខ្ញុំខ្ញុំមនុស្សខ្ញុំមកអក្រក់តែខ្ញុំរៀងបានដែរតាហេតុអីគេមិនឡាញ់ខ្ញុំរឿងកូនឈប់មើលសរាំងចាក់ឆ្នាំនឹងទៀតទៅរូបនេះបានទៅទីឪឯងជុំណាគាត់មកដូចទេរបស់ខ្ញុំវាមិនអាចទេកូនកែនឹងណាគេទូនកូនឯងហ្នឹងណាញ៉ាំទូនហ្នឹងនេះម៉ែឯងក៏ក្មេងពុកក៏ក្មេងញុំទូនញុំឆ្ងល់ម៉ែណាស្អីដំបូងម៉ែឯងថាសារ៉ាយ៉ាក់ឋានហ្នឹងពុកខ្ញុំឥឡូវមករំថតពុកខ្ញុំទៀតហើយ
ចុះឪពុកខ្ញុំដូចមនុស្សដូចខ្ញុំកាលបានខ្ញុំឃើញម៉ែសុំទោសកូនម៉ែក៏ហក់កូននេះបានពិតជារូបឪឯងណាម៉ែយំទៅស្អីដល់មកចុះនេះយំចែនចែនឃើញមិនដាក់ឈ្មោះពីណាគេឈ្មោះឪឯងដាក់ឈ្មោះឲ្យហ្នឹងណាខ្ញុំឈ្មោះចឹងណាហើយខ្ញុំឯងហៅខ្ញុំតាគ្រឿនចឹងបានខ្ញុំទៅមានលុយចាយសោះតែដេកចឹងណាកូនណាយកផាយមកកូនមកម៉ាតែដេកអីដេកអត់ខ្ញុំបានអីមកចែនឃើញមិនដាក់ឈ្មោះពីណាគេឪឯងដាក់ឈ្មោះឲ្យហ្នឹងខ្ញុំឈ្មោះចឹងណាឯងយកឯកសារនេះទៅចុះតាមទស្សនាប្រដីនៅខ្សែទៅខ្ញុំផងខ្ញុំបានបាយប្រពន្ធកូនខ្ញុំអស់រយៈពេលជាង20ឆ្នាំមកហើយឥឡូវនេះខ្ញុំចង់ជួបមុខពួកគេខ្លាំងណាស់ឯងអើយ
បាទហើយឲ្យខ្ញុំសុំទោសកំផុសនេះមកពីខ្ញុំទេឯងឯងអើយបើគៀផងឯងហេម៉ៃលំមកែខ្លួនហើយម៉ៃងក់ងល់អីអូក្លាម៉ែពីប្តីម៉ែឯងដែរតើកូននិយាយត្រូវឯងឯងបើគៀតែឯងហើយតោះខ្ញុំហើយអញអត់ខ្ញុំសុំអោបនេះខ្ញុំតាមជាងឲ្យស្វែងរកឯងកូនជួយតខ្ញុំផងឲ្យឯងមកខ្ញុំទៅស្អីខ្ញុំយំមិនអោបគេឈប់បានទេសក្ខណាកូនមិនបានបានម៉ាក់ក្រោយមកប្រាក់ខ្ញុំថាមកឲ្យខ្ញុំនឹងមើលមុខគ្រឿងនេះពីមុនវាផ្សេងតែឥឡូវវាមិនដូចពីមុនទេកូនគ្រឿងឥឡូវជាកូនលោកប្រធានរបស់ក្រុមហ៊ុនកូនធ្វើការហ្នឹងណាដឹងតើម៉ាក់ចាំមកខ្ញុំដាក់ពាក្យសុំជប់ធ្វើការហ្នឹងអូយដឹងធ្វើម៉េចឲ្យកូនយល់ទេនេះម៉ាក់ពីមុនជាល្បិចបោះម៉ាក់ទេម៉ាក់បានដាក់ថ្នាំមួយដេកនៅក្នុងទឹកគ្រូចកូនគឿនឲ្យកូនគឿនញ៉ាំហើយម៉ាក់ក៏ជួលស្រីមកសំដាយលខោនទៅប៉ុណ្ណោះទេកូនម៉ាក់ម៉ាក់ធ្វើអញ្ចឹងនេះម៉ាក់លេងឈឺឈឺម៉េចម៉ាក់ដឹងខុសហើយទោះម៉ាក់ដឹងខុសក៏យឺតពេកដែរយឺតយ៉ាងម៉េចខ្ញុំទៅក្រុមហ៊ុនមិញនោះខ្ញុំលើគេនិយាយថាលោកប្រធាននោះនាំប្រពន្ធកូនគាត់ទៅលេងសិង្ហបុរី3ខែហ៎3ខែចាំបានទេសក្ខណាទៅរហូតរះឡើងឲ្យចូលឡើងកូនទៅណាម៉េចអូយទៅតាមលោកប្រធានឯកូនគាត់មកខ្ញុំទៅទៅពលៀនទៅពលៀនកូនទៅឆាប់ទៅឆាប់អូយទេបដាលោកឯងកុំឲ្យកូនកុំឲ្យគាត់ឡើងជន់ហើយសោះបាច់ចិត្តឯងកូនឯងស្រឡាញ់អ្នកណាសក្កណាសក្កណាឆាប់ទៅតាមយើងមកម
ម៉ែខ្ញុំទៅម៉ែក៏បាត់ឯក្នុងដៃម៉ែគាត់ត្រូវកូនសូសូម៉ែកូនមើលខ្ញុំទៅយកឲ្យនាងឲ្យម៉ែមើលម៉ែទៅចាំខ្ញុំមកមិនអីឯកូនម៉ែមិនទៅចាំទេបាទនៅកន្លែងហ្នឹងហើយបងឯងទៅសង្កពួយចុះបងមិនដាច់ចិត្តទៅណាចោអូនឲ្យអូននៅម្នាក់ឯងទេខ្ញុំខ្លាញ់សក្កណាសក្កណាខ្លាញ់ខ្ញុំពេញអត់ខ្លាញ់ពេញចិត្តខ្ញុំអត់ពេញចិត្តខ្ញុំល្អអត់ល្អខ្ញុំមិនដែរចុះហៀងឈួតតិចខ្ញុំមិននាំសក្កណាទៅវិញយើងថតពណ៌មែនតើអាចាមួយគ្នាអ្នកណាឲ្យកូនឯងទៅថតយកព័ត៌មានកូនឯងត្រូវឡើងជាប្រធានក្រុមហ៊ុនជំនួសប៉ាព្រោះប៉ាចាស់ហើយប៉ាត្រូវការនាំម្ដាយឯងទៅកំសាន្តនៅសិង្ហបុរីបើខ្ញុំឡើងជាប្រធានក្រុមហ៊ុនអញ្ចឹងខ្ញុំទៅឡើងឋានៈឲ្យសក្កណាដែរកូនឯងចង់ឡើងនាងជាអីឡើងទៅឥឡូវនេះប៉ាប្រញាប់ទៅក្រេមទឹកឃ្មុំជាមួយម្ដាយឯងជប់សិនខ្ញុំទៅដែរកូនឯងរៀបចង់ខ្លួនចូលរោងការទៅប្រពន្ធទីប្រឹក្សាប្តីចាប្តីពេលនោះកុំហ៊ុនទៅនោះជិះកង់នោះកង់ទៅចាំងហ្នឹងចាំតែតែជិះកូនThank you.
ឡូកូនចានរឿងកូនប្រសានៅគេកុំភ្លេចណាបងប្អូនទាំងអស់គ្នាមកមកមកជួយនឹងបដកម្មអូយមកមួយមកGentlemen ស្តាប់ស្តាប់ស្តាប់